អនុណាអ្នកជំងឺកូវីដនៅក្នុងខេត្តកំពង់ស្ពឺបានបាត់បង់ជីវិតមុនពេលចេញលទ្ធផលទៅទៀតដោយសារតែដំបងឡើយគាត់គិតថាជាជំងឺផ្ដាសាយបងប្អូនជាទីគោរពរាប់អាននេះគឺជាករណីបាត់បង់ជីវិតដំបូងបង្អស់សម្រាប់ខេត្តកំពង់ស្ពឺដែលមិនធ្លាប់មានពីមុនមកនៅក្នុងប្រវត្តិសាស្ត្រកូវីដ-19 នៅក្នុងករណីបាត់បង់ជីវិតនៅក្នុងខេត្តកំពង់ស្ពឺមួយនេះធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែអ្នកបាត់បង់ជីវិតមុនពេលចេញលទ្ធផលមានន័យថាគាត់ធ្វើតេស្តរោគមេរោគ COVID-19 ហើយបើគាត់មិនទាន់ចេញលទ្ធផលផងគាត់បានបាត់បង់ជីវិតទៅហើយនេះជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតដោយសារតែជំងឺនេះបងប្អូនត្រូវចំណាំមានអាការៈស្រដៀងនឹងផ្ដាសាយបាទដូចធម្មតាដែរឈឺក្បាលក្អកកណ្ដាស់ហើយមិនត្រឹមតែប៉ុណ្ណោះឈឺបំពង់កកម្ដៅលើពី37អង្សាសេលហិតលហៃអស់កម្លាំងរោគដង្ហើមខ្លីៗដង្ហក់នេះគឺជាករណីដែលមានការសង្ស័យសូមបងប្អូនគំនិតឯអង្គយូប្រញាប់ប្រញាល់ជាបន្ទាន់រូតយកសំណាក់យកទៅធ្វើតេស្តដើម្បីរោគមេរោគ COVID-19 ពីព្រោះថានៅពេលបច្ចុប្បន្ននេះបាទជំងឺនេះកំពុងតែមានការរីករាលដាលខ្លាំងនៅទូទាំងប្រទេសកម្ពុជាទៅហើយយើងមិនដឹងថានរណាម្នាក់ផ្ទុកនៅជំងឺនេះនោះទេនៅពេលដែលបងប្អូនទៅជួបគេប៉ះឬមួយក៏ស្ទាបអង្អែលកន្លែងណាមួយឬមួយក៏បងប្អូននិយាយតទល់ជាមួយនឹងគេដោយមានការជឿជាក់និងទុកចិត្តដោយមិនបានចាប់អារម្មណ៍ក៏ដូចជាមិនបានការពារខ្លួនឲ្យបានល្អនេះហើយវាខ្លាចទៅជាហានិភ័យនិងគ្រោះថ្នាក់បំផុតសម្រាប់បងប្អូនដូចជាករណីនេះអញ្ចឹងតម្រាំនឹងដឹងខ្លួនថាកើតកូវីដហួសពេលទៅហើយនេះជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតសូមរំលឹកឡើងវិញបន្តិចបើគិតត្រឹមពេលថ្ងៃទី14ខែមេសាឆ្នាំ2021បើយោងទៅតាមការប្រកាសរបស់ក្រសួងសុខាភិបាលលោកបានឲ្យដឹងថារកឃើញអ្នកឆ្លងចំនួន178នាក់ទៀតហើយនិងអ្នកជាសះស្បើយ38នាក់និងករណីឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍177នាក់អ្នកធ្វើដំណើរមកពីក្រៅប្រទេសម្នាក់បាទដែលមានរាជធានីភ្នំពេញអ្នកឆ្លង149នាក់ខេត្តកណ្ដាល14នាក់ខេត្តព្រះសីហនុចំនួន6នាក់ស្វាយរៀង3នាក់កំពង់ស្ពឺ2នាក់តាកែវ1នាក់ត្បូងឃ្មុំ1នាក់សៀមរាប1នាក់អ្នកឆ្លងសរុបចំនួន4874នាក់អ្នកជាសះស្បើយចំនួន2290នាក់អ្នកកំពុងតែសម្រាប់ព្យាបាល2544នាក់អ្នកបាត់បង់ជីវិតចំនួន35នាក់ផងដែរនៅក្នុងករណីអ្នកស្លាប់បាត់បង់ជីវិតម្នាក់នៅក្នុងខេត្តកំពង់ស្ពឺដែលនៅពេលថ្មីថ្មីដោយឡែកនៅមុននេះបន្តិចបើយោងទៅតាមប្រភពដដែលបានឲ្យដឹងថានៅក្នុងថ្ងៃទី13ខែមេសាឆ្នាំ2021ករណីបរិសម្នាក់ដែលជាជនជាតិខ្មែរអាយុ58ឆ្នាំដោយសារតែជំងឺ COVID-19 គាត់បានបាត់បង់ជីវិតបាននៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺដោយសារតែអ្នកជំងឺខាងលើរស់នៅឯភូមិបន្ទាយរកាឃុំក្រាំងដីវាយស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺនៅក្នុងនោះអ្នកជំងឺគាត់គឺជាអ្នករត់រមាក់ហើយមកពេទ្យព្រោះថាពិបាកដកដង្ហើមហើយត្រូវបានក្រុមគ្រូពេទ្យមានការសង្ស័យក៏បានយកសំណាកធ្វើតេស្តលទ្ធផលមិនទាន់នឹងចេញផងបរិសុទ្ធខាងលើក៏បានបាត់បង់ជីវិតទៅហើយហើយលទ្ធផលចេញមកគឺជាការពិតណាស់បរិសុទ្ធខាងលើបានកើតជំងឺ COVID-19 ដោយមិនដឹងខ្លួនបាននេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយបំផុតដូច្នោះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាបងប្អូនកុំយកជីវិតរបស់ខ្លួនឯងទៅលេងសើចជាមួយនឹងជំងឺនេះឲ្យសោះដោយមួយរយៈចុងក្រោយនេះបើបងប្អូនមួយចំនួននៅតែលើកឡើងថាវាជារឿងនយោបាយប៉ូលីសចង់បានលុយគ្រូពេទ្យចង់បានលុយអញ្ចឹងទៅការព្យាបាលរបស់បងប្អូនមិនអស់លុយនោះទេហើយឈប់កើតជារឿងនយោបាយទៅបាទនេះគឺជារឿងរបស់ប្រទេសជាតិទាំងមូលគឺជារឿងរបស់ប្រជាពលរដ្ឋទាំងមូលមិនមែនជារឿងរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលតែម្នាក់នោះទេសូមបងប្អូនឈប់មានគំនិតអគតិបែបនេះបន្តទៀតពីព្រោះថានៅពេលបច្ចុប្បន្ននេះពលរដ្ឋជាច្រើនបានបាត់បង់ជីវិតជាបន្តបន្ទាប់ហើយតើនេះឬគឺជាការសម្ដែងតើនេះឬជារឿងនយោបាយនោះបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like